สมนุติปีได้กวดบานสัวทำไมคือจุ่มเป็นปัญหาเรื่องเซย์เรื่องกูโบดมาเยอะก็ถ้าให้ไอ้บานจีเปย์หลายยื่นไปจกสะสมเนี่ยตายแต่เมียนท่าเปย์หลายยื่นหนักได้หายนอมพนิธรรมตัวตัวช่วยเนี่ยดูอาพองดูอาอ้อยมาเยอะขนมเปย์ได้ยื่นสมัยยังมาเยอะเมียนดูอาหายก็ถ้าอย่างนั้นนะนอมสมัยยังมาเยอะขนมบุญสลามนึงคืออาบุญตะกบีนังตะกบีติไม้คือยังตะกบีให้ยังตัวอาอ้อยมาเยอะหายจะให้ได้บ้านเฉยๆโตๆดูกระตุ้นตัวไหนโจรวมนังเป็นไหนหนักใดหายนั้นตัวอาอ้อยมาเยอะทีต้าเป็นเมียนพ่อตาดูกอดนี่คือสมรู้หรอบอสเราบอกกอดได้จีจุ่มงอแล้วนะแต่พอยังเคยท่าเอาไว้ได้ยังนอมขึ้นตัวอาหนังเป็นไหนยังหนักใดหายนี่ก็เอาชุมชนตัวอาแต่สบิดพรุ่งนับยังมุฮัมมัดสุสลามโลกบ้านเป็นเจ้าท่าอัสตัฆฟิรูลิอะคีกุมวัสอาลูละฮูอัตตัสบีตฟะอินนะฮุลอานยุสอัลนบีบาเมยะทาโจผู้เนี่ยทั้งอคนี้สมตุพิอัลลอฮ์ជាម្ចាស់ឲ្យពុំមួយរបស់អ្នកសំដៅទៅលើមយ៉ាងនេះហើយសុំឌូអាពីអល់ឡោះឲ្យគាត់អត្តសបីតកាលនេះមានន័យថាឲ្យគាត់មានលំនឹងក្នុងការឆ្លើយទៅនឹងសំណួរនៅពេលដែលគេសួរបន្តិចពីអ្នកឯងអញ្ចឹងមានន័យថាយោងតាមប្រសាសន៍របស់នប៊ីយើងមូហាំម៉ាត់សាឡាមដែលលោកបានណែនាំនៅក្នុងពេលដែលដាក់ដីហើយត្រូវតែជួយគ្នាសុំឲ្យមយ៉ិតដែលជាពោះមួយរបស់ខ្លួននេះនេះជាអ្វីដែលជាផាតាអញ្ចឹងយើងធ្វើការដែលយើងនាំអ្នកទៅឈរចិត្តពុទ្ធនេះដើម្បីសុំទូអាមុននឹងយើងបែកគ្នាចុងក្រោយនេះគឺមាននៅក្នុងសុណាហ៍របស់នប៊ីយើងមូហាំម៉ាត់សាឡាមជាប្រសាសន៍របស់នប៊ីតែម្ដងហើយសម្រាប់យើងដែលជាអ្នកនៅរស់នេះគឺយើងអាចជួយតាមរយៈទូអានឹងឯងសំខាន់ណាស់យើងនាំគ្នាទូអាឲ្យគាត់ឲ្យបានច្រើនទៅគឺតាសុំទូព្រះអល់ឡោះមកផងឲ្យគាត់ទៅសុំពីអល់ឡោះជាម្ចាស់ឲ្យគាត់មានលំនឹងក្នុងការដែលគេនឹងសួរគាត់ពីព្រោះរាល់មយិតទាំងអស់ត្រូវតែឆ្លងកាត់ការសំណួរនៅក្នុងគូបុននេះឯងយើងដឹងទាំងអស់គ្នាហើយនៅពេលដែលយើងជាអ្នកដែលទៅបញ្ចុះសាកសពហើយនេះយើងដើរចេញមកវិញណាហាទេនប៊ីបានបញ្ជាក់ថាមយិតនឹងគឺអល់ឡោះបញ្ចូលរស់មកវិញហើយពេលដែលបញ្ចូលរស់មកនេះគាត់ដឹងថាគាត់ស្លាប់ហើយគាត់ឮសម្រាប់ជើងអ្នកដែលដើរចេញទាំងអស់ឃើញទេគាត់ឮសម្រាប់ជើងអ្នកដែលដើរចេញតែយើងទេមិនឮយើងទេបើអត់ឮអត់ដឹងអីទាំងអស់តែអ្នកមយិតនឹងអល់ឡោះឲ្យគាត់ដឹងកម្រិតថាគាត់ឮសម្រាប់ជើងអញ្ចឹងពេលហ្នឹងបន្តមកត្រូវបានម្លាយកាត់មកស៊ូមកអីគឺស៊ូហើយពេលហ្នឹងអញ្ចឹងយើងសុំពីអល់ឡោះដើម្បីឲ្យគាត់មានលំនឹងមានលំនឹងអញ្ចឹងនេះគឺជាសុណាហ៍របស់នប៊ីយើងមូហាំម៉ាត់សុលឡាឡោះអាឡៃហិវសាឡាំដែលនប៊ីប្រាប់ឲ្យធ្វើជាប់មកជាមួយនឹងសំណួរនេះគាត់ក៏បានលើកមួយចំណុចទៀតថាចុះបើនៅក្នុងសម្ភារយ៉ាងមានទូអាហើយពេលដែលយើងបញ្ចុះសពក៏យើងមានទូអាបញ្ចប់យើងមានទូអាហើយមានសុណាហ៍របស់នប៊ីបញ្ជាក់មានដលលផោះតាំងបញ្ជាក់ចុះហេតុអីបានជាអ្នកខ្លះគាត់ពេលដែលសម្ភារយ៉ាងចប់មុននឹងសែងមយ៉ាត់ចេញនាំគ្នាសូត្រហ្វាទីហាហើយនាំគ្នាទូអាឲ្យមយ៉ាត់ទៀតតាមពិតកន្លែងនេះអត់មាននេះអត់មានផោះតាំងណាមួយថាពេលដែលយើងសម្ភារយ៉ាងហើយយើងនាំនេះសូត្រហ្វាអាល់ហ្វាទីហាអត់មានទេដូចគ្នាដែរក៏វាអត់មានដែរការទូអាក្រោយពីយើងសម្ភារយ៉ាងមយិតចាប់ហើយអត់មានទេព្រោះប្រសិនបើយើងចង់ទូអាគឺយើងទូអាឲ្យវែងទៅនៅក្នុងសម្ភារយ៉ាងមយិតព្រោះកុំសម្ភារកុំទូអាខ្លីបើយើងចង់ទូអាឲ្យមយិតពួកពេលនេះគឺមាននៅក្នុងសុណាហ៍របស់នប៊ីចឹងយើងនាំនេះទូអាឲ្យគាត់ឲ្យវែងទៅតែផ្ទុយទៅវិញអ្នកខ្លះគាត់ទូអាឲ្យមយិតសូត្រខ្លីដល់ទៅពេលចប់សម្ភារយ៉ាងនាំគ្នាអាល់ហ្វាទីហាឲ្យទូអាទៀតតែធៀបពិតវាអត់មានបញ្ជាក់នៅក្នុងផាសតាតែយើងមិនអាចធ្វើបានទេចំណុចនេះយើងមិនអាចធ្វើបានទេណាអញ្ចឹងនេះគឺជាអ្វីដែលជាចងល់ដែលគាត់បានសួរជុំវិញបញ្ហាតែតកតទៅនឹងបញ្ហាការដែលគាត់ឃើញការអនុវត្តនោះគឺមានលក្ខណៈខុសៗគ្នាតាមតំបន់មួយចំនួនណាអញ្ចឹងការសួររបស់គាត់នេះគឺអัลฮัมดุลิลลาห์គឺលិនសុំបកស្រាយនឹងអ្វីដែលបានលើកឡើងខាងដើមនេះតាមអ្វីដែលយើងបានទទួលអំពីហាឌីសរបស់រ៉ាសូលឡាក្នុងការអនុវត្តរបស់នប៊ីយើងមូហាំម៉ាត់សុលឡាឡាហ៍នៅ